ឯកឧត្តមហ៊ុនម៉ាណែតប្រធានសមាគមសិស្សនិស្សិតអាហារូបករណ៍សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រធបណ្ឌិតបានមានប្រសាសន៍ថានិស្សិតត្រូវហ៊ានគិតហ៊ានធ្វើនិងហ៊ានទទួលខុសត្រូវមានន័យថានិស្សិតត្រូវមានគំនិតផ្ដួចផ្ដើមគំនិតថ្មីនិងវិធីសាស្ត្រថ្មីថ្មីដើម្បីប្រែក្លាយការគិតទៅជាសកម្មភាពប្រកបដោយការទទួលខុសត្រូវដើម្បីអភិវឌ្ឍខ្លួនដើម្បីយើងត្រូវហ៊ានគិតហ៊ានធ្វើនិងហ៊ានទទួលខុសត្រូវពាក្យបែងពាក្យនេះថ្ងៃមុនសម្ដេចលោកបានលើកដែរការថ្លែងបែបនេះនៅក្នុងឱកាសដែលឯកឧត្តមអញ្ជើញជាអធិបតីនៅក្នុងពិធីជូនបានសរសើរដល់និស្សិតពូកែប្រចាំឆ្នាំសិក្សានៃសាកលវិទ្យាល័យជាតិគ្រប់គ្រងនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2016ពិធីនេះក៏មានការអញ្ជើញចូលរួមពីគណៈគ្រប់គ្រងសាស្ត្រាចារ្យបុគ្គលិកសិស្សនិស្សិតជាច្រើនអ្នកផងដែរឯកឧត្តមហ៊ុនម៉ាណែតបានបញ្ជាក់ថាកត្តាសំខាន់សំខាន់ចំនួន3ដែលធ្វើឲ្យនិស្សិតជោគជ័យគឺការខិតខំប្រឹងប្រែងតស៊ូអំណត់និងព្យាយាមមិនបោះបង់សម្ពីរបងរៀនបងប្រៀបជាជាមួយមិត្តភ័ក្តិប៉ុន្តែកត្តាទាំងនេះវាត្រូវចំណាយពេលវេលាច្រើនដើម្បីលូតលាស់និងរីកចម្រើនព្រោះជោគជ័យធំត្រូវការពីជោគជ័យតូចប៉ុន្តែកត្តាទាំងនេះវាត្រូវចំណាយពេលវេលាច្រើនដើម្បីលូតលាស់និងរីកចម្រើនព្រោះជោគជ័យធំត្រូវការពីជោគជ័យតូចតូចទៅហើយវាទាមទារនូវកត្តាខ្លួនឯងនិងកត្តាផ្សេងផ្សេងទៀតឯកឧត្តមបានបន្តថាភាពជឿជាក់និងសមត្ថភាពគឺជាកត្តាសំខាន់ណាស់ជាក់ស្ដែងការធ្វើបទបង្ហាញនេះគឺជាឱកាសដែលនិស្សិតបង្ហាញសមត្ថភាពរបស់ខ្លួនឯកឧត្តមបានបញ្ជាក់ថានៅក្នុងជីវិតការរៀនសូត្រយើងអាចមានផ្លូវកាត់ជាច្រើនប៉ុន្តែផ្លូវកាត់នោះមិនអាចឲ្យនិស្សិតទទួលបានជោគជ័យការងារនោះទេតែការខិតខំប្រឹងប្រែងតស៊ូអំណត់និងព្យាយាមមិនបោះបង់នេះហើយដែលធ្វើឲ្យជោគជ័យបានតាមរបាយការណ៍របស់ឯកឧត្តមហោពេញសាកលវិទ្យាធិការនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងបានដឹងថាពិធីនេះជាឆ្នាំប្រារព្ធលើកទី2នៃការចាត់តាំងអនុវត្តការលើកកម្ពស់គុណភាពសិក្សានិងការប្រកួតប្រជែងស្នាដៃសិក្សានៅក្នុងក្របខ័ណ្ឌនិស្សិតគោលបំណងនៃការរៀបចំកម្មវិធីនេះគឺជាការផ្តល់ការលើកទឹកចិត្តចំពោះនិស្សិតឆ្នើមគឺជានិស្សិតរៀនពូកែក្នុងថ្នាក់រៀនជានិស្សិតមានស្នាដៃស្រាវជ្រាវជានិស្សិតមានការស្ម័គ្រចិត្តឆ្នើមនៅក្នុងការចូលរួមបម្រើការងារសង្គមសូមបញ្ជាក់ថាពិធីជូនបានសរសើរដល់និស្សិតពូកែប្រចាំឆ្នាំសិក្សានៃសាកលវិទ្យាល័យជាតិគ្រប់គ្រងនេះមានបទបង្ហាញរបស់និស្សិតឆ្នាំចំនួន5ក្រុមលើប្រធានបទផ្សេងផ្សេងគ្នាតាមឯកទេសរៀងរៀងខ្លួនក្រុមដែលទទួលបានជ័យលាភីលេខ1ទទួលបានពានរង្វាន់1មេដាយជ័យលាភីម្នាក់1និងថវិកា500ដុល្លារអាមេរិកមានឱកាសនោះឯកឧត្តមហ៊ុនម៉ាណែតក៏បានប្រគល់ពានរង្វាន់មេដាយជ័យលាភីថវិកានឹងបានសរសើរជូនដល់និស្សិតឆ្នាំចំនួន240នាក់ផងដែរ